បាទសួស្តីបងប្អូនអស់គ្នាស្វាគមន៍យុថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាហើយក្នុងវីដេអូនេះខ្ញុំនឹងប្រាប់ព័ត៌មានថ្មីពាក់ព័ន្ធនឹង Google Adsense ដែលបងប្អូនអស់គ្នាតែងតែឃើញក្នុងបណ្ដាញសង្គមហើយក៏ខ្ញុំបានផុសនៅលិខិតដូចជាព័ត៌មានពាក់ព័ន្ធនឹង Google Adsense ដែរអញ្ចឹងនេះគឺជាព័ត៌មានដែលជាផ្លូវការដែលជាគេហៅថាព័ត៌មានច្បាប់ដើមដែលថា Western Union នឹងបញ្ចប់នៅការបើកលុយតាមរយៈ Epson អញ្ចឹង Epson នឹងបិទនៅការបើកលុយតាមរយៈ Western Union អញ្ចឹងព័ត៌មាននេះចេញពីថ្ងៃទី10ខែសីហាឆ្នាំ2020ណាអញ្ចឹងមានថា Western Union នឹងមានលែងមានបងប្អូនណាគេឲ្យយើងជ្រើសរើសធ្វើការប្រូពី Western ទៅកាន់មេតបផ្សេងដើម្បីធ្វើការដកលុយអញ្ចឹងគេឲ្យយើងប្រើប្រូពី Western Union ទៅកាន់ធនាគារតែម្ដងនិយាយរួមទៅគឺការធនាគារអញ្ចឹងនៅដើមឆ្នាំ2021ណាបងប្អូនណានេះ Western Union នឹងធ្វើការបញ្ចប់អញ្ចឹងនៅដើមឆ្នាំ2021អូខេវាចុងឆ្នាំ2020និងដើមឆ្នាំ2021វានឹងធ្វើការបញ្ចប់នៃការដកលុយតាម Western Union អញ្ចឹងខាង Google Adsense ក៏ដូចជា Western ហ្នឹងគឺធ្វើការផ្ដាច់ទំនាក់ទំនងគ្នាក្នុងការដកលុយអញ្ចឹងខាង Google Adsense ក៏ដូច YouTube នឹងធ្វើការផ្ដល់នូវព័ត៌មានឲ្យយើងដឹងពីករណីដែល Western Union ធ្វើការបញ្ចប់ក្នុងការទទួលប្រាក់តាមប្រទេសយើងណាតាមប្រទេសនីមួយៗហើយដូចជាប្រទេសយើងជាដើមអញ្ចឹងនេះគឺជាអ្វីដែលខាង Epson បានបញ្ជាក់ក្នុងការដកលុយតាដកបានតាមណាខ្លះយើងចុចកន្លែងនេះមកអូខេអញ្ចឹងបន្តពីយើងចុចកន្លែងនេះគឺវានឹងបង្ហាញពាក់ព័ន្ធនឹង payment method នេះអញ្ចឹងកាលណាដែលយើងWestern Union ធ្វើការដកចេញពីការប្រើប្រាស់អញ្ចឹងយើងអាចដកតាមរយៈ check ជាមួយនឹង electronic fund transfer ហើយនឹង EFT Visa Single Europe Payment Area ជាមួយ Rapida ហើយនឹង wire transfer អញ្ចឹងកន្លែងនេះគឺការ transfer តាមធនាគារណាបងប្អូនគ្នាយើងចុចកន្លែងនេះមកយើងដឹងថាការវេលុយតាមធនាគារវារបៀបម៉េចបាទអូខេចឹងនេះជាការវេលុយតាមបែងធនាគារបែង account យើងអញ្ចឹងយើងគ្រាន់តែចូលទៅកាន់ sign in account Google Adsense យើងហើយយើងចុចកន្លែង payment បន្ទាប់មកទៀតយើងចុច add payment method ហើយយើងគ្រាន់តែចុចថា wire transfer to bank account មកហើយយើងគ្លិក continue មកយើងបំពេញបែបបត់ជាមួយនឹងព័ត៌មានធនាគារមកវារួចជាការស្រេចអូខេអញ្ចឹងខ្ញុំនឹងធ្វើវីដេអូក្រោយពាក់ព័ន្ធនឹងការផ្ទេរពី Western Union ផ្ដាច់ចេញហើយយើងដាក់ការដកលុយតាមរយៈ West Bank ធនាគារវិញបាទអញ្ចឹងសង្ឃឹមថាបងប្អូនគ្នានឹងបានយល់ច្បាស់ចំពោះព័ត៌មាននេះគឺជាព័ត៌មានពិតប្រាកដណាបងប្អូនគ្នាដែលខាង support.google.com ឬក៏ Epson ហ្នឹងធ្វើការបកស្រាយដូចជា announce ទៅកាន់ official website របស់គេអញ្ចឹងបងប្អូនគ្នាក៏មានការព្រួយបារម្ភអីបើសិនជាទោះបីជាមិនអាចដកលុយតាម Western ក៏យើងអាចបកលុយតាមធនាគារបានធម្មតាគ្រាន់តែវាយើងត្រូវការបង់ថវិកាខ្លះៗទៅកាន់បង់សេវានិយាយទៅរួមទៅកាន់តែខ្លីគឺបង់ថ្លៃសេវាប្រហែលជាប្រាក់10ដុល្លារទេពីបើយើងក្រោម1000ដុល្លារណាអូខេយើងត្រូវចំណាយ10ដុល្លារទៅកាន់សេវាកម្មធនាគារបាទអរគុណច្រើនគ្រាន់តែបញ្ជាក់ប៉ុណ្ណឹងទេនៅលើវីដេអូនេះឲ្យបងប្អូនអរនឹងថានេះជាព័ត៌មានពិតអញ្ចឹងជាទូទៅបងប្អូនអស់គ្នាបើសិនជាយើងផុសព័ត៌មានចឹងចឹងយើងគួរតែដាក់ reference ថាមកពីខាងណាពីខាងណាចឹងទៅដើម្បីបងប្អូនយើងគាត់ដឹងច្បាស់ហើយអាចមើលទៅតាម link ច្បាប់ដើមបាទអរគុណច្រើន complete click subscribe ដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាព័ត៌មានថ្មីៗពាក់ព័ន្ធនឹង YouTube ហើយនឹងវីដេអូក្រោយទៀតខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការ set up ជាមួយនឹងការដកលុយតាមធនាគារបាទអរគុណច្រើន bye bye